តើតោតទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តទៀតនេះដែរគឺបានដឹងថាលោកជំទាវម៉ែនសំអនចាត់ទុកអំពើហិង្សាទៅលើកុមារគឺជាសកម្មភាពដែលមិនអាចអត់ឱនឲ្យបានបើទោះបីជាស្ថិតនៅក្នុងចារុភាពណាក៏ដោយព្រោះវាប៉ះពាល់ទៅដល់ការអភិវឌ្ឍរបស់កុមារលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចនាព្រឹកថ្ងៃទី11ខែធ្នូនេះបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីប្រកាសផ្សព្វផ្សាយនឹងដាក់ឲ្យអនុវត្តផែនការសកម្មភាពស្ដីពីការទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាលើកុមារនៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2017-2021ដែលប្រារព្ធឡើងនៅសន្តិការ Sovitel ភ្នំពេញក្រោមការសហការរៀបចំឡើងដោយក្រសួងកិច្ចការនារីនិងក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនបានមានប្រសាសន៍ថាបើទោះបីជាគោលនយោបាយនិងកម្មវិធីជាតិជាពិសេសផែនការស្ដីពីការអភិវឌ្ឍកុមារបាននឹងកំពុងដំណើរការល្អគួរឲ្យកត់សម្គាល់ក៏ដោយក៏ស្ថានភាពកុមារកម្ពុជាយើងនៅមានភាពប្រឈមនៅឡើយពិសេសគឺអំពើហិង្សាលើកុមារដែលជាបរិបទថ្មីមួយទៀតបាននឹងកំពុងរីករាលដាលកើតមានឡើងគ្រប់រូបភាពទាំងនៅកម្ពុជានិងនៅទូទាំងសកលលោកទាំងមូលលោកជំទាវបន្ថែមថាអំពើហិង្សាកើតមានស្ទើរគ្រប់ទីកន្លែងនិងគ្រប់កលតិស័កពិសេសគឺអំពើហិង្សានិងការបោកបញ្ឆោតលើកុមារតាមរយៈអ៊ីនធឺណិតគឺជាការព្រួយបារម្ភបំផុតសម្រាប់កុមារនិងយុវជនវ័យក្មេងលោកជំទាវបានចាត់ទុកថាអំពើហិង្សាលើកុមារគឺជាសកម្មភាពដែលមិនអាចអត់ឱនបានឡើយបើទោះក្នុងរូបភាពណាក៏ដោយព្រោះថាអំពើហិង្សាធ្វើឲ្យប៉ះពាល់ដល់ការអភិវឌ្ឍរបស់កុមារនិងប៉ះពាល់ដល់សិលធម៌សង្គមសេចក្តីថ្លៃថ្នូរនិងប៉ះពាល់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការអភិវឌ្ឍធនធានមនុស្សឯកឧត្តមវង្សសូត្ររដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៅក្នុងពិធីនេះបានចាត់ទុកផែនការសកម្មភាពដើម្បីទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាលើកុមារឆ្នាំ2017-2021ពិតជាមានសារៈសំខាន់និងជាឧបករណ៍មួយនៅក្នុងការការពារនិងលុបបំបាត់អំពើហិង្សាលើកុមារនិងលើកកម្ពស់សិទ្ធិកុមារឲ្យកាន់តែប្រសើរឡើងស្របតាមជំហានវិវត្តនៃសេដ្ឋកិច្ចកម្ពុជាបើតាមប្រសាសន៍លោកជំទាវអង្គកន្ថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានឲ្យដឹងថាតាមការសិក្សាស្រាវជ្រាវសកលរបស់អង្គការសហប្រជាជាតិស្ដីអំពីអំពើហិង្សាលើកុមារឆ្នាំ2016បានរកឃើញអំពើហិង្សាជាច្រើនទម្រង់ដែលកុមារបានទទួលរងដូចជាអំពើហិង្សាផ្លូវកាយផ្លូវចិត្តផ្លូវភេទការមិនយកចិត្តទុកដាក់ចំពោះកុមារដែលកើតមានឡើងស្ទើរគ្រប់ទីកន្លែងដូចជានៅផ្ទះក្នុងសហគមន៍សាលារៀនកន្លែងធ្វើការកន្លែងកំសាន្តមណ្ឌលថែទាំកុមារមណ្ឌលឃុំឃាំងកន្លែងសាសនានៅក្នុងអំឡុងពេលអនុវត្តច្បាប់និងនីតិវិធីតុលាការលោកស្រីម៉ាតាសានតូពេសតំណាងពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកអំពើហិង្សាលើកុមារបានកោតសរសើរចំពោះការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជាសង្គមស៊ីវិលមេដឹកនាំសាសនានិងកុមារខ្លួនឯងផ្ទាល់ដើម្បីធានាថាលទ្ធផលដែលបានរកឃើញពីការអង្កេតនោះត្រូវបានយកទៅប្រើប្រាស់ជាមូលដ្ឋានសម្រាប់ដំណើរការអនុវត្តគ្រប់ជ្រុងជ្រោយផែនការសកម្មភាពដែលត្រូវបានប្រកាសផ្សព្វផ្សាយនៅក្នុងថ្ងៃនេះគឺជាលទ្ធផលជាក់ស្ដែងមួយនៃការបដិញ្ញាចិត្តនោះហើយលោកស្រីរំពឹងថានឹងបានដឹងឮពីវិធីសាស្ត្រនៅក្នុងការប្រែក្លាយផែនការនេះទៅជាសកម្មភាពវិជ្ជមានសម្រាប់ការការពារកុមារប្រកបដោយប្រសិទ្ធភាពនៅកម្ពុជា